ភិបាលខេត្តប៉ៃលិនបានប្រជុំជាមួយសមត្ថកិច្ចជំនាញប្រចាំការនៅច្រកទ្វារអន្តរជាតិព្រំដើម្បីពង្រឹងប្រសិទ្ធភាពការងារនៅសាលប្រជុំធំសាលាខេត្តនាព្រឹកថ្ងៃទី15ខែសីហាឆ្នាំ2024លោកជំទាវបណ្ឌិតបានស្រីមុំអភិបាលនៃគណៈអភិបាលខេត្តប៉ៃលិនបានអញ្ជើញដឹកនាំកិច្ចប្រជុំជាមួយសមត្ថកិច្ចនិងមន្ត្រីជំនាញប្រចាំការនៅច្រកទ្វារអន្តរជាតិព្រំដើម្បីផ្សព្វផ្សាយនូវវិធានការថ្មីៗមួយចំនួនរបស់រាជរដ្ឋាភិបាលក្នុងការពង្រឹងប្រសិទ្ធភាពការងារលោកជំទាវបណ្ឌិតបានស្រីមុំអភិបាលនៃគណៈអភិបាលខេត្តប៉ៃលិនបានមានប្រសាសន៍លើកឡើងថាក្រោមការទទួលខុសត្រូវខ្ពស់ចំពោះមុខជាតិនិងប្រជាជនគឺថ្នាក់ដឹកនាំនិងសមត្ថកិច្ចជំនាញទាំងអស់ដែលកំពុងបំពេញការងារនៅច្រកទ្វារព្រំដែនត្រូវខិតខំអនុវត្តទូនាទីភារកិច្ចនិងសិទ្ធិរបស់ខ្លួនប្រកបដោយការទទួលខុសត្រូវខ្ពស់ជាពិសេសត្រូវមានកិច្ចសហការល្អជាមួយស្ថាប័ននានាដែលបានចូលជើងនៅច្រកទ្វារព្រំដែនអន្តរជាតិដើម្បីសម្របសម្រួលនូវភាពងាយស្រួលដល់ប្រជាពលរដ្ឋនិងភ្ញៀវជាតិអន្តរជាតិឆ្លងកាត់ព្រំដែននិងការធ្វើពាណិជ្ជកម្មទៅវិញទៅមកលោកជំទាវបណ្ឌិតអភិបាលខេត្តក៏បានមានប្រសាសន៍ជំរុញដល់កងកម្លាំងទាំង3ប្រភេទដែលកំពុងឈរជើងនៅតាមខ្សែបន្ទាត់ព្រំដែនរួមទាំងនគរបាលអន្តោប្រវេសន៍ផងដែរត្រូវសហការគ្នានិងយកចិត្តទុកដាក់ចំពោះការងារត្រួតពិនិត្យមុខសញ្ញានិងបទល្មើសឆ្លងដែននានាព្រមទាំងពង្រឹងបន្ថែមទៀតលើការងារការពារសន្តិសុខសណ្តាប់ធ្នាប់ជូនដល់ប្រជាពលរដ្ឋឲ្យបានតឹងរឹងបំផុតជាពិសេសត្រូវជំរុញការផ្តល់សេវាសាធារណៈជូនដល់ប្រជាពលរដ្ឋនិងភ្ញៀវជាតិអន្តរជាតិជាតិឲ្យបានកាន់តែល្អប្រសើរឡើងដោយប្រកាន់ខ្ជាប់នៅអភិក្រមទាំង5របស់សម្តេចតេជោហ៊ុនសែនគឺឆ្លោះកញ្ចក់មួយទឹកដ៏ក្អែលព្យាបាលនិងវះកាន់សូមបញ្ជាក់ថាច្រកទ្វារព្រំដែនអន្តរជាតិព្រំខេត្តប៉ៃលិនស្ថិតនៅក្នុងភូមិផ្សារព្រំឃុំស្ទឹងកាច់ស្រុកសាលាក្រៅខេត្តប៉ៃលិនដោយឈុំនឹងច្រកបានផាកាតស្ថិតក្នុងភូមិបានផាកាតឃុំខ្លងយ៉ៃស្រុកពងណាំរ៉នខេត្តចន្ទបុរីព្រះរាជាណាចក្រថៃហើយបានក្លាយជាច្រកអន្តរជាតិផ្លូវការនៅថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2003ក្នុងចំណោមច្រកអន្តរជាតិជាច្រើនរបស់ព្រះរាជាណាចក្រកម្ពុជាដែលមានភ្ញៀវទេសចរជាតិអន្តរជាតិពលករនិងការដឹកជញ្ជូនទំនិញចេញចូលឆ្លងកាត់ព្រំដែនយ៉ាងសកម្មព្រមទាំងមានកិច្ចសហប្រតិបត្តិការល្អផងដែរ